ជំរាបសួរបងប្អូនជនរួមជាតិទីក្រុងថ្ងៃនេះគឺជាថ្ងៃសុខ 6 ខែភក្ត្របទឆ្នាំមមែសពស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី2ខែតុលាឆ្នាំ2015ថ្ងៃនេះដែរគឺជាថ្ងៃទី5នៃពិធីបុណ្យកាន់បិណ្ឌនៃប្រពៃណីខ្មែរយើងដែលពុទ្ធបរិស័ទប្រារព្ធធ្វើតាំងពីបរមកាលរៀងរហូតមកនៅពេលនេះ នាងខ្ញុំយូចន្ទធីនីសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅចំនួនគណៈបកធំធំទាំងពីរទទួលផលវិជ្ជមានតិចតួចលោកនាងជាទីមេត្រីចំនួនរវាងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកសខេងនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីកាលពីល្ងាចម្សិលមិញនេះនៅតែទទួលបានផលវិជ្ជមានតិចតួចដែលមិនមានអ្វីគួរឲ្យកត់សម្គាល់នោះទេ ចំនួនការពីម្សិលមិញនេះដែរគឺធ្វើឡើងដើម្បីពិភាក្សាគ្នាអំពីការធ្វើពិសោធនកម្មបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាថ្លែងបន្ទាប់ពីបញ្ចប់ជំនួបរវាងគណៈបកទាំងពីរតំណាងក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានមានប្រសាសន៍ថាថ្នាក់ដឹកនាំគណៈបកទាំងពីរបានឯកភាពគ្នាលើចំណុចមួយចំនួននៅក្នុងបទបញ្ជាផ្ទៃក្នុងរដ្ឋសភានេះហើយនៅសល់មួយចំនួនទៀតគណៈកម្មការពិសេសចំពោះកិច្ចនឹងធ្វើការពិភាក្សាគ
ជនកម្ពុជាក៏បានឲ្យដឹងដែរថាគណៈកម្មការពិសេសចំពោះកិច្ចមកពីគណៈបកទាំងពីរនឹងបន្តជួបពិភាក្សាគ្នាទៀតលើចំណុចមួយចំនួនដែលថ្នាក់ដឹកនាំមិនទាន់បានឯកភាពគ្នាខ្ញុំជាអ្នកឧត្តមសំភិបគាត់ប្រជុំនៅឧត្តមបញ្ញាគឺគាត់ជាភានគណៈកម្មការវិទ្យកម្មហើយជាប្រធានក្រុមជែកវិសាខាងគណៈបព្វជិជនអំពីបទវិជាផ្ទៃក្នុងនៃរដ្ឋាភិបាលហើយនឹងឯឧត្តមអេកទៀងនាងឲ្យជាអតីតជាសកម្មភានដើម្បីនឹងផ្ដល់ព័ត៌មានជូនអ្នកសាព័ត៌មានអរគុណខ្ញុំក៏សូមបន្ថែមបន្តិចថាអ្វីដែលយើងទៅចែកគ្នាជួបគ្នានេះគឺយើងនៅតែបន្តបង្ហាញថាវប្បធម៌សន្តិភាពនៅរស់រវើកបាទយើងបានបដោតទៅចែកភាសាគ្នាទៅលើការធ្វើវិសតនកម្មបទបជាផ្ទៃក្នុងនៃរដ្ឋសភាហើយជាលទ្ធផលគឺគណៈបកទាំងពីរបានពិនិត្យបានស្ដាប់នៅរបាយការណ៍ដែលគណៈកម្មការចំពោះកិច្ចរបស់រដ្ឋសភាក្នុងការសិក្សាស្រាវជ្រាវការធ្វើស្តង់ដារកម្មបទប្បញ្ញត្តិក្នុងរដ្ឋសភាដែលដឹកនាំដោយអេដាមបណ្ឌិតប៉ែនបញ្ញាហើយនឹងរូបខ្ញុំគឺថាស្ទើរតែយើងមានការឯកភាពគ្នាស្ទើរតែទាំងស្រុងហើយនៅសល់ចំណុចបន្តិចបន្តួចដែលគណៈដឹកនាំបានប្រគល់ឲ្យគណៈកម្មការចំពោះកិច្ចដើម្បីយកទៅកែសម្រួលទៅពិនិត្យឡើងវិញនៅក្នុងអាទិត្យក្រោយហើយនឹងចុងក្រោយនឹងលើកយកមកជូនត្រាក់ដឹកនាំដើម្បីពិនិត្យចុងក្រោយនេះគឺជាលទ្ធផលនៃកិច្ចប្រជុំថ្ងៃនេះបាទយើងនៅសល់តែចំណុចបន្តិចបន្តួចដែលត្រូវពិភាក្សាគ្នាឡើងវិញដើម្បីដាក់ជូនប្រធានក្រុមតំណាងរាស្ត្រគណៈដឹកនាំក្រុមតំណាងរាស្ត្រលោកពិនិត្យចំក្រោយហើយនឹងសម្រាប់ដើម្បីបញ្ចូលទៅកិច្ចប្រជុំនៃសមាជិកប្រជុំពេញអង្គរបស់រដ្ឋសភាសូមជម្រាបជូនប៉ុណ្ណឹងសូមរំលឹកផងដែរថាកាលពីថ្ងៃទី23ខែកញ្ញាឆ្នាំ2015កន្លងទៅថ្មីនេះថ្នាក់ដឹកនាំគណៈបកធំធំទាំងពីរបានជួបគ្នាម្ដងរួចមកហើយដើម្បីពិភាក្សាគ្នាលើវិសោធនកម្មច្បាប់ស្ដីពីច្បាប់បោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ប៉ុន្តែមិនទទួលបានលទ្ធផលអ្វីជាផ្លែផ្កានោះទេតម្លៃកៅស៊ូចុះថោកប្រាក់ចំណូលកម្មករបានទៀតលោកអ្នកនាងជាទីមេត្រីតម្លៃកៅស៊ូបានចុះថ្លៃយ៉ាងគំហុកធ្វើឲ្យប្រាក់ចំណូលរបស់កម្មករចំការកៅស៊ូទទួលបានទៀតទៅតាមតម្លៃរបស់កៅស៊ូនោះដែរនេះបើតាមការឲ្យដឹងពីកម្មករចំការកៅស៊ូម្នាក់នៅក្នុងស្រុកអូរៀងអូវខេត្តត្បូងឃ្មុំដែលបានត្អូញត្អែប្រាប់លោកសំនាងស៊ីកាលពីថ្ងៃទី27ខែកញ្ញាកន្លងទៅនេះ
កម្មករចំការកៅស៊ូនោះបានថ្លែងថាតម្លៃកៅស៊ូស្ងួតដែលជាកៅស៊ូប្រភេទលេខ1នៅពេលនេះមានតម្លៃមិនដល់1ដុល្លារផងនៅក្នុង1គីឡូក្រាមលោកបន្ថែមថាកម្មករចំការកៅស៊ូនេះទទួលបានប្រាក់កម្រៃទៅតាមទិន្នផលដែលខ្លួនជាបានក្នុងមួយថ្ងៃលោកថាបើតម្លៃកៅស៊ូថោកប្រាក់ចំណូលកម្មករក៏បានទៀតទៅតាមនឹងដែរហើយប្រាក់ចំណូលកម្មករចំការកៅស៊ូនេះបានប្រហែលពី40ម៉ឺនទៅ50ម៉ឺនប៉ុណ្ណោះក្នុងមួយខែយើងឥឡូវនេះនៅក្នុងចំការកៅស៊ូនៅស្រុកអូរៀងឪខេត្តត្បូងឃ្មុំនេះជាដើមកៅស៊ូហើយយើងឃើញពីជាដើមកៅស៊ូដែលបីឲ្យជាប់កៅស៊ូនឹងហូរលាក់មកចូលក្នុងនេះពេញនៅនេះហើយខ្លះៗហ្នឹងអាហ្នឹងគេដាំពោតដាំបន្លែហ្នឹងគេជួយអូបាទបើនិយាយថាគេកាប់ដាំកស៊ូពីព្រោះអាចជាប់កស៊ូឬអត់តាមខៃចឹងហ្នឹងគេថោកពេញដល់ថោកពេញគេកាប់ដាំដំណាំផ្សេងផ្សេងទៅពោតចឹងសរសៃចឹងទៅបើឲ្យជួនពេញដល់1000ផងអត់ដោតមកដោតអត់ដល់1000ទេ1000ដុល្លារបាទដល់1000ដុល្លារហើយ1000ដុល្លារហ្នឹងបើដោតនោះដោតជាជាប់ស្ងួតឬជាប់ត្រង់ស្ងួតយកទៅដុតចំឡងវាទៅយើងឆ្លងវាទៅបាទយកមួយដុល្លារមួយទៅលេខមួយមកហើយប្រហែលលីត្រយើងទៅបើបានមកតោនស្អាតហ្នឹងទៅតាមយើងដុតទេទេយកហ្នឹងទៅដុតទៅថាតាមចក្រាមទៅមកយើងទៅបានដល់ដល់ទីនៅកន្លែងគេរកដាក់ឡាបូគេណាមកគេដឹកចំឡងក្នុងឆ្នាំទៅដុតនៅចានចានទូចមួយណាបាទចានមានរាយយើងក៏ផាយបានអូគេដឹកនេះដើម្បីមើលគុណភាពជ័រហ្នឹងមើលថាអូតែបានគិតតាមនឹងតែដល់ឃើញលទ្ធផលហ្នឹងបាទវាជាជំនួយជ័រឧទាហរណ៍ថាបាន1000លីត្រហ្នឹងតែយើងយកមកដល់ពេលយើងយកមកខ្លាំងទៅបានណាស់ហ្នឹងលោឬក៏មានឡើងទៅគិតជាជ័រស្មូតវិញបាទហើយកម្មករម្នាក់នេះគឺការនៅ3500ហើយប្រាក់ខែកម្មករឈ្រួលកម្មករគឺគិតយ៉ាងគិតតាមទិន្នផលគួរគួរតែត្រឹមទៅបានគឺបានជារាប់ថ្ងៃរាប់ទឹករាប់ខែរាប់ខែបាទគឺជាកម្មករម្នាក់ទីតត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 ខែទៅរបានបានហើយសំណួរគឺខ្មែរហើយជួយនេះខ្ញុំមានតូនអីខ្ញុំជួយឲ្យតាមទៅអាឡានអាចទៅមិនមានហើយគេគិតថាយើងសុំឈ្មោះនេះទឹកលាវមកជាជួយយើងមានព្រះមានបន្ទុកក្នុងគ្រួសារយ៉ាងនេះគេអត់ទៅគេគិតថាគេមានតែគេទៅទឹកការទៅបាទការកស៊ូច្បាស់ហើយតាមណាហើយតាមដូចតាមឈ្មោះគេដាប់លោកអ្នកដាប់ខ្លួនឯងលោកបាញ់មើលទៅបាទតាមនឹងតាមគេយកកូនកស៊ូទៅដាប់មកទៅកូនទៅខ្លួនឯងព្រោះនេះដាប់ខ្លួនណាទៅតែខ្លួនគេស្គាល់ច្បាស់ដែរការកស៊ូទៅបាទក្នុងរយៈពេលចុងក្រោយនេះតម្លៃកសិឧស្សាហកម្មបានចុះថ្លៃយ៉ាងគំហុកបណ្ដាលឲ្យមានផលប៉ះពាល់ចំពោះចំការកៅស៊ូនៅកម្ពុជានិងធ្វើឲ្យមានផលប៉ះពាល់ចំពោះជីវភាពកម្មករចំការកៅស៊ូផងដែរតុលាការបន្តសវនាការករណីចាប់ប្រកាន់សមាជិកប្រិទ្ធភាពខ្លែងឯកសារទៅសប្តាហ៍ក្រោយលោកអ្នកនាងជាទីមេត្រីព័ត៌មាននយោបាយពីគេហទំព័រ Visual សម្លេងប្រជាធិបតេយ្យ VOD បានចុះផ្សាយដឹងថាសាលាដំបងរាជធានីភ្នំពេញនឹងបន្តសវនាការជំនុំជម្រះករណីសមាជិកប្រិទ្ធភាពគណៈបកសំរងស៊ីលោកហុងសហូពាក់ព័ន្ធនឹងការចោទប្រកាន់ប្រើឯកសារคล้ายៗទៅសប្តាហ៍ក្រោយបន្តទៀតសមាជិកប្រិទ្ធភាពគណៈបកសំរងស៊ីលោកហុងសហូត្រូវបានបញ្ជូនមកសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃសុក្រនេះខណៈដែលតុលាការកំពុងបើកសវនាការជំនុំជម្រះក្តីពាក់ព័ន្ធនឹងការចោទប្រកាន់លោកថាលោកប្រើប្រាស់ឯកសារคล้ายៗលើបញ្ហាព្រំដែនជាមួយប្រទេសវៀតណាមគេហទំព័ររដាយនេះបានបន្តឲ្យដឹងទៀតថាបន្ទាប់ពីការជំនុំជម្រះអស់រយៈពេល73ម៉ោងចៅក្រមបានប្រកាសថានឹងបន្តសវនាការនៅថ្ងៃទី7ខែតុលាវេលាម៉ោង2រសៀលគួររំលឹកផងដែរថា
លោកហុងសុខហួរត្រូវបានឃុំខ្លួនម្ដងអាសន្ននៅពន្ធនាគារព្រៃសរតាមការចោទប្រកាន់3ករណីគឺបទក្លែងឯកសារសាធារណៈប្រើប្រាស់ឯកសារសាធារណៈក្លែងក្លាយនិងញុយញងបង្កឲ្យមានភាពវឹកវល់ធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកហុងសុខហួរត្រូវបានសមត្ថកិច្ចចាប់ខ្លួន2ថ្ងៃបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញបញ្ជាឲ្យចាប់ខ្លួនដោយចោទថាក្លែងឯកសារសន្ធិសញ្ញាកម្ពុជានិងវៀតណាមនៅឆ្នាំ1979ប៉ុន្តែគណៈបក្សសង្គ្រោះជាតិបានចាត់ទុកករណីនេះជារឿងនយោបាយមិនមែនជាបទល្មើសជាក់ស្ដែងនិងជាការសម្ដែងមតិរបស់សមាជិកព្រឹទ្ធសភាសង្គមស៊ីវិលមួយចំនួននិងគណៈបក្សសង្គ្រោះជាតិចាត់ទុកករណីនេះជារឿងនយោបាយมันตอนสมรจีกระปงเอ็นดามันตอนจำเราที่ให้นบันตอนที่เต็มที่หนึ่งไอที่ตัวไทยตัวล้ามองเปลี่ยนเสียวตัวติดที่เป็นในโฟเดอร์สก๊อตแต่มาเครียดตรงเนี้ยมันเจ็บปวดแต่มันชอบนะมองตัวล้างานนี่สังคมตาตัวล้างานมวยได้หนังไอเกลียดแต่เมียนยัดแต่ทัวได้แค่ไหนตัวล้างานใจแต่ตาเลยเราเข้าจะหัวแต่ขมิ้นและแคบตัวล้างานใจแต่ไอเกลียดใจแต่เมียนยัดแต่ทัวเรียกสับไงใจกาจนแต่ทัวคลั่งនិយាយការពារបរណភាពទឹកដីត្រូវបានតុលាការចោទប្រកាន់និងផ្ដន់ទោសមែនទេបងប្អូនប៉ុន្តែបើនៅស្រុកគេវិញជាពិសេសនៅលើពិភពលោកដែលគេប្រកាន់យកលទ្ធិប្រជាធិបតេយ្យគេមានតែឲ្យពានរង្វាន់ទៅលើអ្នកណាដែលនិយាយការពារបរណភាពទឹកដីនិងជាតិសាសន៍នៃផលប្រយោជន៍របស់ប្រទេសគេមែនទេបងប្អូនយើងមានការសោកស្ដាយយើងឃើញកន្លងមកអ្នកដែលគម្រាមបាញ់សម្លាប់អនុប្រធានរដ្ឋសភាត្រូវបានគេចាប់ចូលមកដណ្ដើមទោសណាបងប្អូនអ្នកដែលសម្លាប់ពិសិដ្ឋពីលីកាតារាចម្រៀងប្រធានសហជីពតឡាការវែងមុខឃាតករឃើញណាបងប្អូនចុះលោកខំសុខួរកាន់តែនិយាយក្នុងនាមសមាជិកព្រឹទ្ធសភាដើម្បីការពារបរណភាពទឹកដីដើម្បីការពារផលប្រយោជន៍ជាតិរឿងអីចាប់លោកហុងសុខហួរដាក់ទោសអស់លោកសុខចិត្តទេបងប្អូនទៀងទីឲ្យដល់លែងទេបងប្អូនអស់ទេបងប្អូនយើងដឹងហើយនៅក្នុងសង្គមមួយដែលមានអំពើអយុត្តិធម៌រាលដាលច្រើនបែបនេះខ្ញុំជឿជាក់ថាប្រជាពលរដ្ឋខ្មែរលោកមិនអាចនៅស្ងៀមបានទេចោះរឿងអីគ្រាន់តែលោកហុងសុខហួរសក្តានុពលក្នុងនាមសមាជិកប្រសិទ្ធិតែមានអភ័យឯកសិទ្ធិទាំងអស់នេះដែលអន្តរជាតិគេកោតទោសសក្តានុពលយើងណាបងប្អូនពីព្រោះតំណាងរាជមួយមានអភ័យឯកសិទ្ធិគាត់និយាយសក្តានុពលដើម្បីការពារផលប្រយោជន៍ប្រទេសជាតិរឿងអីបានចាប់គាត់ចោទប្រកាន់គាត់ថាទោសក្បត់ជាតិសម្បើមណាយើងអត់អាចទទួលយកបានទេមែនទេបងប្អូនលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា